ការដាក់ឲ្យអតីតអ្នកជំនាញសេដ្ឋកិច្ចមួយរូបក្លាយទៅជារដ្ឋមន្ត្រីការពារជាតិរបស់ប្រទេសរុស្ស៊ីបាននាំឲ្យមានចំណត់ថ្មីមួយទៀតនៅក្នុងប្រព័ន្ធនយោបាយរបស់ប្រទេសរុស្ស៊ីប៉ុន្តែសម្រាប់លោក Vladimir Putin ការដាក់នៅការតែងតាំងរដ្ឋមន្ត្រីការពារជាតិថ្មីនេះនឹងនាំទៅរកមូលដ្ឋានថ្មីមួយក្នុងការឈ្មោះទៅរកការធ្វើសង្គ្រាមរយៈពេលវែងផតាងក៏បានបង្ហាញដែរនៅពេលដែលលោកអាន់ដ្រេ បេលូសូដែលត្រូវបានលោកពូទីនតែងតាំងជារដ្ឋមន្ត្រីការពារជាតិជំនួសលោកសឺហ្គៃ សាហ្គូបានបង្ហាញខ្លួនជាសាធារណៈលើកដំបូងក្នុងមុខនីតិថ្មីនិងបាននិយាយពីការិយាល័យថាបតៃច្រើនជានិយាយពីសមរភូមិសង្គ្រាមការតែងតាំងលោកបេលូសូបានឆ្លោះបញ្ចាំងថាការទទួលស្គាល់ផលិតផលយោធាដែលផ្គត់ផ្គង់ដល់សង្គ្រាមរបស់រុស្ស៊ីនិងសេដ្ឋកិច្ចត្រូវតែស្ថិតនៅក្រោមការគ្រប់គ្រងយ៉ាងប្រុងប្រយ័ត្នជាទីបំផុតដើម្បីធានាឲ្យបាននូវសមត្ថភាពធ្វើសង្គ្រាមរយៈពេលវែងនៅអ៊ុយក្រែនបន្ថែមពីលើការតែងតាំងលោកបេលូសូលោកពូទីនក៏បានដំឡើងតំណែងលោកដេនីសម៉ាន់តូរ៉ូជារដ្ឋមន្ត្រីពាណិជ្ជកម្មនិងឧស្សាហកម្មឲ្យទៅជាឧបនាយករដ្ឋមន្ត្រីទី1ផងដែរជាសញ្ញាមួយបង្ហាញថាការពង្រីកផលិតផលឧស្សាហកម្មនឹងក្លាយទៅជាអាទិភាពមួយរបស់រដ្ឋាភិបាលរុស្ស៊ីនៅក្នុងពេលដែលទីក្រុងមូស្គូកំពុងលេងហ្គេមរយៈពេលវែងនៅលើសមរភូមិជាឧទាហរណ៍នៅឯសមរភូមិមួយចំនួនជាពិសេសនៅភាគឦសានអ៊ុយក្រែនកងកម្លាំងរុស្ស៊ីបាននឹងកំពុងតែវាយរុលទៅមុខយឺតៗជាជាងតក់ក្រហល់វាយយកជ័យជំនះទ្រង់ទ្រាយធំនៅតាមទីក្រុងធំធំមិនដូចដាល់ពួកគេធ្លាប់បានធ្វើកាលពីអំឡុងសង្គ្រាមចាប់ផ្ដើមដំបូងនោះទេនៅក្នុងសន្ទរកថាផ្សាយផ្ទាល់តាមទូរទស្សន៍ទៅកាន់សភារបស់រុស្ស៊ីដែលត្រូវបានគេរំពឹងថានឹងអនុម័តទៅលើការតែងតាំងរូបលោកនោះលោកបេលូសូបានលើកឡើងអំពីការិយាល័យថាបតៃច្រើនជាងនិយាយអំពីសមរភូមិសង្គ្រាមព្រមជាមួយនឹងការគូបញ្ជាក់អំពីចំណាត់ការព្យាយាមលើកកម្ពស់ជីវភាពកងទ័ពអតីតយុទ្ធជនក៏ដូចជាក្រុមគ្រួសាររបស់ពួកគេហើយនោះគឺត្រូវបានចាត់ទុកជាអតិភិបទី1របស់លោកការផ្ដោតរបស់លោកបេលូសូលើការរិលៃថាបតៃនេះកើតមានឡើងតែប៉ុន្មានថ្ងៃប៉ុណ្ណោះបន្ទាប់ពីកងកម្លាំងរុស្ស៊ីបានបើកសមរភូមិប្រយុទ្ធថ្មីមួយដោយវាយរុលទៅមុខនៅក្នុងតំបន់ភាគខាងជើងនៃព្រំដែនអ៊ុយក្រែនខណៈក្រុមអ្នកជំនាញមើលឃើញថាការតែងតាំងអ្នកសេដ្ឋកិច្ចម្នាក់ដូចជាលោកបេលូសូឲ្យដឹកនាំក្រសួងការពារជាតិរុស្ស៊ីជាយុទ្ធសាស្ត្រថ្មីមួយរបស់លោកពូទីនដើម្បីយកឈ្នះអ៊ុយក្រែនតាមរយៈសង្គ្រាមរយៈពេលវែងពលការតែងតាំងលោកបេលូសូអាចបញ្ជាក់បានពីការផ្ដោតរបស់លោកពូទីននៅក្នុងការបញ្ចូលសេដ្ឋកិច្ចរបស់ប្រទេសទៅក្នុងដំណើរការយោធារបស់លោកជាមួយនឹងការរំពឹងថាសង្គ្រាមនៅអ៊ុយក្រែនឬក៏ភាពតានតឹងផ្នែកយោធាជាមួយលោកខាងលិចអាចនឹងកំណត់លើសពីជោគវាសនារបស់រុស្ស៊ីនៅប៉ុន្មានឆ្នាំខាងមុខអតិភិបរបស់លោកពូទីនគឺសង្គ្រាមហើយសង្គ្រាមរយៈពេលវែងគឺត្រូវការឈ្នះតាមរយៈសេដ្ឋកិច្ចនេះជាការលើកឡើងរបស់លោកស្រី Alexandra Prokopenko ដែលជាអតីតមន្ត្រីធនាគារកណ្ដាលរុស្ស៊ីនិងសពថ្ងៃជាអ្នកជំនាញម្នាក់មកពីវិទ្យាស្ថាន Kennedy Russia Eurasia Center នៅក្នុងទីក្រុង Berlin រយៈពេល6ឆ្នាំក្នុងនាមជាទីប្រឹក្សាសេដ្ឋកិច្ចរបស់លោកពូទីនលោកបេលូសូគឺជាអ្នកគាំទ្រដ៏សំខាន់ម្នាក់ចំពោះទូនីតិរបស់រដ្ឋនៅក្នុងសេដ្ឋកិច្ចនិងការបង្កើនការចំណាយរបស់រដ្ឋសង្គ្រាមនៅឯអ៊ុយក្រែនក៏បានជំរុញឲ្យលោកពូទីនប្រើប្រាស់នូវវិធានការដែលលោកបេលូសូឲ្យយោបល់រយៈពេលច្រើនឆ្នាំមកហើយដូចជាតាមរយៈការដាក់ពន្ធទៅលើក្រុមហ៊ុនធំៗក៏ដូចជាការយកនៅប្រេងរបស់រដ្ឋយកមកប្រើប្រាស់
នៅក្នុងទីក្រុងមូស្គូប្រធានសភាជាន់ខ្ពស់រុស្ស៊ីលោកស្រី Valentina Matvienko បាននិយាយថាការតែងតាំងលោកបេលូសូជារដ្ឋមន្ត្រីការពារជាតិជាជំរើសមួយដ៏ល្អប្រសើរក្នុងការស្វែងរកមធ្យោបាយទិញអាវុធថ្មីទំនើបទំនើបបច្ចេកវិទ្យាថ្មីនិងនវានុវត្តន៍ថ្មីសម្រាប់វិស័យយោធាលោកស្រីបានបន្ថែមថាលោកបេលូសូនឹងមិនចាំបាច់ចូលរួមដោយផ្ទាល់ក្នុងការបញ្ជាឬក៏ដឹកនាំសមរភូមិនោះទេដោយអាចទុកឲ្យអគ្គសេនាធិការកងកម្លាំងប្រដាប់អាវុធដឹកនាំជំនួសស្រដៀងគ្នានេះដែរលោកសេហ្គៃមីរ៉ូណូវជាអ្នកតំណាងរាជជាតិនិយមរុស្ស៊ីម្នាក់បានបង្ហាញការស្វាគមន៍ចំពោះការតែងតាំងលោកបេលូសូដោយនិយាយថាសប្តាហ៍ថ្ងៃនេះកងទ័ពមិនមែនមានតែអ្នកប្រយុទ្ធនោះទេតែក៏មានអ្នកសេដ្ឋកិច្ចដែរក្រុមមន្ត្រីរុស្ស៊ីមួយចំនួនសង្ឃឹមថាក្រសួងការពារជាតិក្រោមការដឹកនាំរបស់លោកបេលូសូនឹងជួយលើកកម្ពស់ការផលិតអាវុធកំណត់គោលដៅជាក់លាក់ដែលជាវិស័យអាវុធប្រភេទដែលរុស្ស៊ីកំពុងដើរតាមពីក្រោយលោកខាងលិចជាពិសេសពួកគេក៏បានបញ្ជាក់ផងដែរពីគោលបំណងរបស់លោកបេលូសូក្នុងការធ្វើឲ្យប្រសើរឡើងនូវការផលិតដ្រូនរបស់រុស្ស៊ីតាមអ្នកកាសែតរុស្ស៊ីលោកកូស្តង់ទីនរ៉េមឈូកូជាមួយការសម្រេចចិត្តផ្ទាល់ខ្លួនលោកពូទីនកំពុងត្រៀមលក្ខណៈសម្រាប់ការប្រឈមមុខដាក់គ្នារយៈពេលវែងជាមួយលោកខាងលិចហើយនៅក្នុងសេណារីយ៉ូបែបនេះអ្នកឈ្នះគឺជាអ្នកដែលមានធនធានច្រើននិងចេះប្រើប្រាស់ធនធានទាំងនោះឲ្យមានប្រសិទ្ធភាពគូបញ្ជាក់ថាលោកបេលូសូត្រូវបានតែងតាំងជារដ្ឋមន្ត្រីការពារជាតិជំនួសឲ្យលោកសេហ្គៃសេគូដែលជាអតីតរដ្ឋមន្ត្រីការពារជាតិមួយរូបមានភក្តីភាពបំផុតចំពោះលោកពូទីនក្រុមអ្នកអភិភាគយល់ថាទោះជាមនុស្សចំណិតរបស់លោកពូទីនក៏ដោយក៏តំណែងរបស់លោកសេគូបានស្ថិតនៅក្នុងភាពស្របពេកស្របពលដោយសារតែបរាជ័យរបស់កងទ័ពរុស្ស៊ីនៅដើមទីនៃសង្គ្រាមអ៊ុយក្រែនកាលពីខែកុម្ភៈឆ្នាំ2022ប៉ុន្តែជំនួសឲ្យការបណ្ដេញលោកសគូលោកពូទីនបានជ្រើសរើសផ្ទេររូបលោកឲ្យទៅកាន់តំណែងជាលេខាធិការក្រុមប្រឹក្សាសន្តិសុខរុស្ស៊ីបន្ទាប់ពីកងកម្លាំងរុស្ស៊ីមានព្រៀបលើសមរភូមិឡើងវិញតំណែងរបស់លោកសគូបានចុះទុនខ្សោយកាលពីខែមុននៅពេលដែលអនុរដ្ឋមន្ត្រីម្នាក់របស់លោកគឺលោកទីមួអ៊ីវ៉ាណូវត្រូវបានចាប់ខ្លួននិងជាប់ចោទពីបទពុករលួយធ្វើឲ្យអ្នកជំនាញខ្លះបកស្រាយថាការផ្ទេរតំណែងនេះបញ្ជាក់ពីការមិនពេញចិត្តរបស់លោកពូទីនចំពោះជីវិតហ៊ឺហារបស់មនុស្សចំណិតមួយចំនួនរបស់លោកសេគូផ្ទុយទៅវិញលោកបេលូសូមិនធ្លាប់មានប្រវត្តិជាប់ពាក់ព័ន្ធនឹងរឿងអាស្រូវពុករលួយធំធំណាមួយទេនៅក្នុងពេលបំពេញការងារក្នុងរដ្ឋាភិបាលច្រើនទសវត្សរ៍លោកពូទីនត្រូវការមនុស្សម្នាក់ដែលអាចជឿទុកចិត្តបានដើម្បីគ្រប់គ្រងក្រសួងការពារជាតិដែលមានលុយហូរចូលច្រើនជាងគេនេះជាការយល់ឃើញរបស់លោករ៉ាំឈូកូតែបើទោះបីជាបែបនេះក្តីក្រុមអ្នកវិភាគយោធាជឿថាឥទ្ធិពលរបស់លោកបេលូសូគឺនឹងអាស្រ័យទៅលើថាតើលោកអាចគ្រប់គ្រងទំនាក់ទំនងយ៉ាងដូចម្តេចជាមួយក្រុមមន្ត្រីយោធាជាន់ខ្ពស់ដូចជាលោក Valery Gerasimov ជាប្រធានអគ្គសេនាធិការកងកម្លាំងប្រដាប់អាវុធរុស្ស៊ីជាដើមកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកកម្ពុជា